Soskin Eye Care Serum ជាផលិតផលព្យាបាលរង្វង់ផ្នែកខ្មៅដកប៉ោងនិងបំបាត់ភាពជ្រីវជ្រួញ Soskin ធម្មជាតិផ្សំនឹងវិទ្យាសាស្ត្រដើម្បីសម្រស់លោកអ្នក